មិនដឹងថាសួយមកពីមនុស្សស្រីឬក៏សួយមកពីខ្លួនឯងជិះម៉ូតូមិនប្រយ័ត្នខណៈដែលទៅតែញ៉ែស្រីបានបំរុងយកទៅអូសក្រឡាសួយអីទៅដល់មុខប្រលានចាស់ស្រាប់តែបុកកង់3បណ្ដាឲ្យដាច់បូមរបូតកង់មុខចេញពីម៉ូតូចំណែកឯខាងស្រីក៏មិនបានអូសក្រឡាបន្តចុងក្រោយអស់លុយ50ដុល្លារសងទៅកង់3រីឯស្រីស្នេហ៍ដែលទៅតែញ៉ែបានក៏រត់ចោលទៀតបាត់ជាសួយមែនមិនដឹងថាសួយមកពីមនុស្សស្រីឬមួយក៏សួយដោយសារតែបាទការធ្វើប្រហែសនឹងការបើកបរខ្លួនឯងទេបាទគណៈដែលទៅតែញ៉ែស្រីបានពីចកាដូងដឹកមកដល់មុខពលានយន្តហោះស្រាប់តែមកបុកជាមួយនឹងកង់3បាទបណ្ដាឲ្យម្ចាស់ម៉ូតូហ្នឹងររបួសស្រាលទេប៉ុន្តែសំខាន់ម៉ូតូគឺឡើងបាក់បូមបាទឡើងដាច់កង់ចេញមកខាងក្រៅទៅហើយហើយក្រោយមកស្រីស្អាតដែលទៅតែបាទញ៉ែបាននោះបាទបន្ទាប់ពីបរោះជាម្ចាស់ម៉ូតូអសង្ឃនោះបុកហើយបាទឥឡូវនេះទៅចោលគាត់បាត់ទៅហើយបងប្អូនអ្នកគ្នាហើយគាត់លអ៊ូក្នុងចិត្តបាទលអ៊ូក្នុងចិត្តតាមមិនដឹងថាមកពីមនុស្សស្រីឬមួយក៏មកពីសួយអីទេបាទបណ្ដាឲ្យគាត់មកជួបគ្រោះថ្នាក់ចរាចរណ៍បាទបន្ទាប់ពីដឹកស្រីម្នាក់បាទកន្លងមកគាត់ថាមិនដែលមានគ្រោះថ្នាក់ចរាចរណ៍អីទេបាទមិនដែលជួបគ្រោះថ្នាក់សោះបាទទៅតែលើកទី1នេះមកបុកគេឡើងដាច់កង់តែម្ដងបងប្អូនអ្នកគ្នាបាទឥឡូវនេះសងទៅខាងកង់3ចំនួន50ដុល្លារដើម្បីបញ្ចប់រឿងហើយគាត់ជិះបានប៉ុន្មានអ្នកមិញ 2នាក់ 2នាក់ណោះ បាទស្រីគាត់ហ្នឹងតែឥឡូវស្រីគាត់ពេលមានរឿងស្រីរត់ទៅបាត់ទៅនៅតែគាត់មួយទៅបាទគាត់ដឹកស្រីគាត់ថាមកវាដឹកស្រីបានសួយសួយបុកទៅបាទ បាញ់ដឹកសង្សារគេអីហើយលឺលោថាដឹកមកពីដឹកស្រីបានសួយក៏មិន គាត់ថាដឹកស្រី ខ្ញុំដប់សង្សារខ្ញុំថាដើរលេងថាឡើងទៅលើនោះឡើងទៅតាមស្ពាននោះហើយបត់តាមនេះវិញមិនសង្សារទេតែស្គាល់គ្នាមិញហ្នឹង ខ្ញុំស្គាល់គ្នាហ្មង បាទ ដប់លៀមបុកផាំងភ្លាម ដប់គ្នាបុកផាំងខ្ញុំជិះណាដប់លប់បុកចឹងផងមានវត្ត នៅស្អីទេ បាទអត់ទេធ្លាប់ដប់តែអត់មានប្រវត្តិចឹង អត់មានប្រវត្តិចឹងទេ បាទ ហើយបាយមានសួរហើយមានបានតែលេងជាថើបគេអីញាក់ អត់ទេអត់ដែរអត់ អត់ទេ មិនទាន់ គាត់ស្គាល់ភ្លាមឡើងដប់ភ្លាមបុកផាំងភ្លាម បាទ ចាប់បណ្ដោយ ហើយយប់ហ្នឹង ហើយដល់ពេលអារម្មណ៍គិតថាមកពីមនុស្សស្រីហ្មង ខ្ញុំមានប្រវត្តិបុកគេចឹងហ្នឹងខ្ញុំជិះម៉ូតូហើយណាមួយហើយខ្ញុំក៏បានផឹកស្រាដែរ អត់បានផឹកស្រាទេ ខ្ញុំតាមចេញធ្វើការនេះធ្វើការមួយខ្ញុំ អីស្គាល់នៅហ្នឹងមិញ បាទ ស្គាល់នៅហ្នឹងមិញ អត់ទេខ្ញុំស្គាល់នៅឆ្កាដូងដឹកមក បាទដឹកមកបំរុងដប់ដើរលេងបាទ បាទ អត់មានផងអូកាឡាគេតាណាទេចឹងហើយមានប្រពន្ធនៅ នៅបងនៅ នៅឯណាអូបាទមានប្រពន្ធអីប្រពន្ធឃើញវីវទៀតចូលមកករណីទៀតសង្ស័យទៅមកពីដឹកស្រីមកទៅថ្ងៃក្រោយសួរគេផងថាអូនឯងមាននាំសួយឲ្យបងអត់អត់នាំសួយទេអាហ្នឹងបងស្រឡាញ់បានយូរ មកច្រកអញ្ចឹងឡានអញ្ចឹងអូនឯងមកវ៉ាខាងហ្នឹងវាមិនបុកទេបើអូនឯងវ៉ាខាងនោះវាមិនទៅពីអីទេអូនឯងគិតពេលតែត្រូវហើយព្រោះច្បាប់ចរាចរណ៍វោយើងអាណាមកវ៉ាអញ្ចឹងទេមានឡានគេមួយឯងមកវ៉ាខាងអញ្ចឹងវ៉ាមិនកើត បាត់វ៉ាវ៉ាស្ដាំក៏វ៉ាឆ្វេង គាត់នៅណាវាយនៅណាមិញ ខ្ញុំមិននៅណាទេគាត់មើលកំឌូមើលអាកង់3គេបត់មកដល់ហ្នឹងហើយអូនឯងមកវ៉ាមកបុកគេអញ្ចឹងគេត្រូវ មកពីណានេះគាត់សញ្ញោហើយប៉ុន្តែគាត់អត់ទាន់បត់ទេចិត្តដល់គាត់បត់ទៅខ្ញុំបុកគាត់ទៅខ្ញុំជិះមកពីនោះដូចគ្នាចាជិះមកពីនោះតែគាត់អងចិត្តបត់ហើយដល់គាត់ចិត្តខ្ញុំជិះចិត្តមកដល់បត់ ទេមកពីអូនឯងវាសាវ៉ាមើលមិនមើលល្មកទេ ខ្ញុំជិះក្រោយឡាន ជីក្រៃឡានហ្នឹងតែអូនឯងវ៉ាមកពោអូនឯងវ៉ាខាងនោះវាមិនទៅខុសអីមកអូនឯងវ៉ាខាងឆ្វេងដៃមក ខ្ញុំទៅបត់ពីទៅនឹងមកនេះបត់ពីកន្លែងមកមិនជិះតាមកន្លែងទៅគាត់ខ្ញុំឆ្លង ឥឡូវមកច្រកអញ្ចឹងឡានអញ្ចឹងអូនឯងមកវ៉ាខាងហ្នឹងវាមិនបុកទេបើអូនឯងវ៉ាខាងនោះវាមិនទៅពីអីទេ ឥឡូវបញ្ចប់គ្នាអញ្ចឹង មកឯងខ្ញុំ50អត់ឲ្យចង់ធ្វើម៉េច តវ៉ាទៅដល់មិនឆ្ងាយទេ គាត់មិននៅក្នុងហេតុការណ៍ទេ ថាគាត់មិននៅក្នុងហេតុការណ៍ខ្ញុំនឹងបងឯងម្ចាស់ស្គាល់គ្នានេះឥឡូវបងឯងខ្ញុំយកបងឯង50ឥឡូវបងឯងឲ្យអត់មិនបងឯងថាបងឯងថាឲ្យខ្ញុំ50 មិននេះតិចដែរ តិចដែរ បាទហើយមើលជាស្រាយ ឥឡូវមិញដែរបងម្ចាស់ មិញហ្នឹងយើងពេលដែលនៅកដាលនេះ បាទ យើងនិយាយបាននិយាយគ្នាគាត់ព្រមចេញសំណងសងខ្ញុំ50ដុល្លារ បាទ ប៉ុន្តែខ្ញុំនៅទីគាត់70រៀល បាទបាទ ប៉ុន្តែឥឡូវខ្ញុំយក50ហើយ ពេលនោះយ៉ាងម៉េចដែរបងគាត់ថាធ្វើដំណើរស្របបងក៏មិន ចាំមើលខ្ញុំនិយាយហេតុផលណា បាទ ខ្ញុំមកពីនោះ បាទ ខ្ញុំបាទខ្ញុំសញ្ញោប្រឆិតបោតិចតិចតិចរហូតមកខ្ញុំបត់ត្រឡប់ក្រោយបត់ត្រឡប់ក្រោយមកឡានគេអីគេសិតតែព្រះអង្គឈប់ឲ្យខ្ញុំបត់ហើយ បាទ បាទប៉ុន្តែគាត់នេះគាត់មកពីនោះគាត់កិច្ចពីអាឡានធំគេនោះមកគាត់មកបុកខ្ញុំហ្មង អូចេះពីឡានធំមក បាទវាចាំមើលនេះវាយើងវាមានកលើងចេះឃើញទេ បាទបាទ កាលនោះមិនកលើងកលើងឡានកលើងឡានបាទដល់ពេលគាត់កលើងម៉ូតូមកនៅគៀន បាទ ហើយទៅគាត់ឡានធំមួយគេព្រះអង្គឲ្យខ្ញុំបត់នៅកណ្ដាលនោះហើយនោះគេនៅអាកលើងមួយនេះអាកលើងទីនេះណា បាទ ទៅគាត់ឡើងវ៉ាគេហ្នឹងមកស៊ីអាស៊ីថ្មខឿនកណ្ដាលនេះ បាទ គាត់មកបុកខ្ញុំនៅនេះនៅហ្នឹងនៅកន្លែងហ្នឹងកន្លែងបត់ហ្នឹងហើយកន្លែងហ្នឹងមានឡានមួយម៉ូតូមួយឈប់នៅត្រង់ហ្នឹងខ្ញុំត្រូវបត់ត្រឡប់ក្រោយចេះបាទគាត់ឡើងចូលមកផ្លូវឡាននេះមកបុកខ្ញុំនេះ ដែរអីបង គាត់លឿន លឿនណាស់ គាត់ថាគាត់ជិះ50បាទគាត់ថាជិះលឿន50 តែបត់មកឡើង បាទ ហើយកុងទ័រឡើយពេលនោះហ្មងហើយកុងទ័រហ្មងដែរ បាប់ជា45ខ្ញុំជិះមិនតែមួលហើយ ហើយពេលនោះបាំងឡានអីទេបានមើលអត់ឃើញ បាំងបាំងមកបាំងទៅពេល គាត់ជិះគ្នា2នាក់ បាទ បាទគាត់ជិះគ្នា2នាក់តែឥឡូវចែស្រីនោះគាត់ទៅបាត់ហើយ ជួយបុកសាហាវមកឡើងដាច់ក្បាលមុខនោះ មើលគាត់ជិះ50អីបើឯងលឿន50 តែកង3មកអត់ក្លាប់អីទេ អត់ទេ ហើយចំកន្លែងណាបងបុកចំកន្លែងណាអូបុកចំកន្លែងនេះជួយមកបុកអាកន្លែងហ្នឹងហើយ ហ្នឹង ដាច់វានឹងចឹងកង3យើងបើគិតទៅគឺធ្វើឲ្យច្រើនដែរបងហើយ ធ្វើឲ្យច្រើនតែគាត់ថាគាត់មានលុយគាត់ដំបងពេលនៅកណ្ដាលនោះពេលមានប៉ូលីសមានអីមកមិញហ្នឹងគាត់ថាព្រមចេញឲ្យខ្ញុំ50បាទព្រមចេញ50ទៅខ្ញុំក៏ព្រមក៏ខ្ញុំថាខ្ញុំអត់អីខ្ញុំយកមកចូលគៀនបាទហើយប៉ូលីសក៏គាត់បានថតថាយើងដោះស្រាយគ្នាយើងបានហើយអញ្ចឹងគាត់អត់ពិបាកគាត់នៅទេលោកប៉ូលីស បាទ ទៅក៏គាត់ទៅឲ្យយើងដោះស្រាយគ្នាយើងឲ្យគាត់ឲ្យខ្ញុំ50មក បាទបាទបាទ តែដល់ពេលចុះឡើងគាត់នៅតែអញ្ចឹងគាត់ព្រមបាញ់លុយមកឲ្យ ឥឡូវករណីហ្នឹងយូរណាស់បង មកសន្ទុះហើយតែកន្លះម៉ោង ឡាមកដល់ បាទ គឺឥឡូវខាងនេះវិញគិតមិនឥឡូវយើងមិញគាត់ថាសងនៅនោះ50រៀល ដល់ចង់ឲ្យគាត់50ឲ្យ50 បាទ បាទ ឥឡូវយើងរកឲ្យគាត់50អីចឹងណាដើម្បីបញ្ចុះ ឥឡូវចេះខ្ញុំសុំគាត់ខ្ញុំឲ្យគាត់50មិនថាសុំឌុបម៉ូតូយកម៉ូតូទៅបន្ទប់ ខ្ញុំដឹកកាត់កែបងឯងឃើញខ្ញុំដឹកត្រង់ណាគាត់តែបងឯងជួយគេដឹកទៅគេយកបងឯងប្រហែល ឥឡូវជួយគេទៅបានវាទៅទេក្រាំងធ្នូនឹងទេបាញ់ឲ្យគេទៅខ្ញុំមានលុយខ្លួនឥឡូវយ៉ាងបាញ់ឲ្យមកពីបាញ់ឲ្យ បាទខ្ញុំដឹកបងឯងគាត់គេមិនកើតខ្ញុំខ្ញុំអី វាយ គាត់ដឹកតែមកទៅ ឲ្យកងបីគេដឹកឲ្យតិចទេ បងប្អូនឥឡូវចរចាគ្នាត្រូវហើយរឿងបាទសំណងពីម៉ូតូនេះសងទៅខាងកង3នេះចំនួន50ដុល្លារប៉ុន្តែអ្វីដែលមិនត្រូវគ្នានេះដោយសារតែម្ចាស់ម៉ូតូសុំឲ្យម្ចាស់កង់3នេះជួយដឹកគាត់យកទៅផ្ទះដោយសារតែឥឡូវនេះដាច់បាទកង់មុខនេះឡើងចេញពីម៉ូតូជួយមកដាច់ឡើងចេញពីម៉ូតូមកសាហាវហើយមនុស្សអត់អីអត់របួសធ្ងន់អូដល់កបាទ លឿនមកគេឡាននេះមកបុកខ្ញុំពឹង ពេលនោះលឿនណាស់បងអើយតូគាត់លឿនខ្លាំង លឺគាត់ថាផ្ទាល់មាត់គាត់គាត់ជិះ50អត់ទេបាទខ្ញុំអត់មានភ្ញៀវទេមិញ តែបុកទៅកង់3យើងអត់អីទេអត់មានកន្លាប់ បាទអីទេវាដោយសារវាមានម៉ូតូមួយបុកមកវាបដល់ម៉ូតូគេនេះទៀតតែម្ចាស់នោះក៏គាត់ទៅបាត់ទៅ ខ្ជិលវិញឆ្ងាយ បាទគាត់ក៏មិនខូចខាតអីដែរបាទគាត់ប៉ះកង់គាត់មុខហ្នឹង ហើយគាត់ជិះបានប៉ុន្មានអ្នកមិញ 2នាក់ 2នាក់ណោះ បាទស្រីគាត់ហ្នឹងតែឥឡូវស្រីគាត់ពេលមានរឿងស្រីរត់ទៅបាត់ទៅនៅតែគាត់មួយទៅបាទ ជិះពី គាត់ដឹកស្រីគាត់ថាមកវាដឹកស្រីបានសយបុកទៅបាទ មកពីដឹកស្រីបានសយ បាទដឹកស្រីបានសយ ទៅផ្ទះបាត់ហើយ ស្រីគាត់ថាប្រិចរើម៉ូតូដាក់មេប្រុចទៅបាត់ទៅ បាត់ បាទ ចាគាត់បាត់ គាត់នៅនឹងទៅ ហើយគាត់មានលោរឿងសង្សារគាត់ទៅណាចោលហើយ គាត់ថាមាននងទៅបាត់អីនោះមាននងទៅបាត់អីគាត់ថាអញ្ចឹងអាហ្នឹងខ្ញុំនិយាយតាមហេតុផលជាក់ស្ដែងអញ្ចឹងខ្ញុំអត់មានលឺហិតមានអីទេ បាទ ទីមួយខ្ញុំបាត់បើខ្ញុំអត់សញ្ញោអត់អីត្រឹមត្រូវអត់អីអាហ្នឹងខ្ញុំខុស គឺខុស បាទខ្ញុំសងតែនេះគាត់អ្នកខុសខ្ញុំសញ្ញោត្រឹមត្រូវឡានគេមកជួគេព្រះអង្គឲ្យខ្ញុំបត់ទាំងអស់ទាំងម៉ូតូពីខាងនោះហើយអីគេព្រះអង្គឲ្យខ្ញុំបត់មកព្រោះខ្ញុំសញ្ញោពីចម្ងាយមិនមែនខ្ញុំនឹកឃើញបត់ខ្ញុំបត់វឹងទេដោយសារខ្ញុំសញ្ញោពីចម្ងាយស្តង់ដាច្បាប់ទម្លាប់មករហូតបាទតែពេលគាត់បោកបុកភឹងតែឥឡូវយើងមានថាវែងឆ្ងាយទេគាត់ព្រមឲ្យខ្ញុំ50ឲ្យខ្ញុំដឹកម៉ូតូខ្ញុំថាខ្ញុំអត់មានអីដឹកអីគាត់ទេ ឥឡូវខុសតែរឿងដឹកម៉ូតូយកទៅផ្ទះ បាទដឹកម៉ូតូយកទៅផ្ទះហើយនឹងហ្នឹងហើយទៅប៉ុណ្្នឹងហើយនឹងឲ្យគាត់ឲ្យតែលុយខ្ញុំមកចប់ហើយ ឥឡូវគាត់ស្គាល់ខ្ញុំពីចការដងមកហ្មងហ៎ បាទ បាទបច្ចាដងមកឲ្យដុកមកដល់មុខពលានបុកកង់3ផាំងអាឥឡូវម្នាក់ស្រីនោះបុកហើយអត់មាននៅជួយមើលអីទេឥឡូវទៅចោលបាត់ បាទវាទៅឪបាទ ទៅឪបាត់ហ៎ បាទឪមកយក តែទេចូលហើយ ទេមានអីទេចូល ទេចូលណាតែគាត់មិនជួយមើលអីទេ បាទ អត់ជួយមើលសង្សារជួយមើលអីទេ មាននេះត្រូវដើរវាដើរប៉ាំងហ្វែដែរទៅបាត់ និយាយគ្នាល្អដែរមកពីស្គាល់បងឯងបានទៅរឿងអញ្ចឹងឥឡូវយើងសងគាត់50ដុល្លារបញ្ចប់រឿងហ្មងណា បាទ មកជឿវែងឆ្ងាយហើយអញ្ចឹងឥឡូវ ក៏ទៀមទាឲ្យគាត់ដឹកយកទៅផ្ទះដែរយើងដឹកយកទៅខ្លួនឯងចូលណាបងចូលនៅបាញ់ទៅ AC មិញហ៎អូ A ដល់ AC ត្រូវហើយបងណា បាទបាទ ចាឥឡូវរួចរាល់បញ្ចប់រឿងនឹងកន្លែងកើតហេតុណា បាទបាទបាទ បាទហើយចុះខាងនេះវិញមានតែដប់យកទៅផ្ទះខ្លួនឯងអត់10រៀលទេចុះហើយពុកអត់លុយផងបាទហើយខ្ចីលុយគេទៀតមិនហ្នឹង លេខឲ្យគាត់បាញ់ឲ្យព្រឹកបានឲ្យវិញលុយនៅចាយ អលុយនៅចាយណោះ បាទបាទ បាទហើយទៅស្គាល់ម្នាក់ស្រីតាមណាសង្សារ គាត់ធ្វើលេខទូរស័ព្ទ តាមលេខទូរស័ព្ទ បាទ ទំជួបអីចឹងទំជួបមុខឯង បាទចូលចង់គាត់ តបរឿងហើយគាត់បើកចេញពីទីតាំងកន្លែងការហេតុទៅផ្ទះរៀងខ្លួនហើយបាទអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាខ្ញុំបាទគឹមស្រុននិងក្រុមការងារមិនមានចំណុចលូខ្វះខាតត្រប្រការណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសផងដែរសូមអរគុណសូមគោរពលា។